បើសិនជាបងប្អូនមាន Smart TV មួយនៅផ្ទះសម្រាប់មើល YouTube ឬក៏មើល Netflix បានហើយថែមតែមិនតិចទៀតយើងអាចប្រែក្លាយជារោងកុនមើលភាពយន្តនៅផ្ទះដ៏ល្អមួយអ្វីដែលត្រូវថែមនោះគឺប្រព័ន្ធសំឡេងខ្ញុំសូមណែនាំនៅ Speaker Cinema មួយនេះវាអុកបាស់បានធ្ងន់ដូចក្នុងរោងកុនអញ្ចឹងដែរហើយតម្លៃគឺធូរទេត្រឹមតែ$149តែប៉ុណ្ណោះខ្ញុំតេសសាក់មើលនេះគឺជាសំឡេងផ្ទាល់ចេញពីទូរទស្សន៍បាទសំឡេងវារៀងលៀតបន្តិចត្រូវអត់ហើយនេះគឺជាសំឡេងពេលដាក់ Cinema Speaker ចូលសំឡេងវាលឺខ្លាំងជាងនិងអុកបាស់បានធ្ងន់ជាងវាដូចជាយើងកំពុងនៅក្នុងរោងកុនចឹងដែរចឹងបាត់ពិសោធន៍នៃការមើលកុនគឺកាន់តែហ៊ីអារម្មណ៍ថែមមួយកម្រិតទៀត Speaker នេះគឺជាឈុតយើងឃើញមាន Sound Bar វែងមួយនេះបូកនឹង Subwoofer បញ្ឈរមួយនេះសរុបទៅបញ្ចេញសំឡេងកម្លាំងដល់ទៅ100 W យើងឮសំឡេងបាស់ក្តក់បានធ្ងន់ធ្ងរដោយសារតែ Subwoofer មួយហ្នឹងមុខងារវាគឺអុកប៊ីតឌឺឌឺឌឺអុកម្ដងគឺឮធ្ងន់មកពេញចិត្តស្ដោកហ្មងបើមិនជឿមើលតែកន្លោតវាទៅដឹងហើយចំពោះទំហំនឹងរូបរាងរបស់ Sound Bar នេះគឺរាងធំគួរសមទូទួលនេះមានទំហំ32អ៊ីនចហើយដាក់ចិត្តគ្នាជាមួយនឹង Sound Bar នេះគឺ Sound Bar មានរាងធំនិងវែងវែងជាងទូទួលហើយបើនិយាយអំពីរូបរាងបើមើលពី Sound Bar នេះទៅមុនវាស្អាតខាងមុខនិងខាងលើមួយផ្នែកគឺបិទដោយសំណាញ់កំណាត់មើលទៅទាន់សម័យហើយនៅលើ Sound Bar នេះក៏មានសញ្ញាបញ្ជាផ្សេងៗហើយចំពោះការបញ្ជាគឺប្រើថាច់ដែលរាងទំនើបជាងប្រើប៊ូតុងចាប់ផ្ដើមពីខាងស្ដាំទៅមុនយើងអាចថាច់ដើម្បីបន្ថែមបន្ថយសំឡេងយើងអាចថាច់ដើម្បីបិទបើក Bluetooth យើងអាចថាច់ដើម្បីឆ្លាស់ input ពីមួយទៅមួយនិងចុងក្រោយគឺថាច់ដើម្បីបិទនិងបើក Cinema Mode ហើយនៅពេលបើក Cinema Mode នេះហើយយើងលើកសំឡេងយ៉ាងផ្លែកជាងមុនសំឡេងវាចេញមកយ៉ាងធ្ងន់ជាងមុនរត់ប្រដេញគ្នាតាមរូបភាពនៅលើអេក្រង់ដូចជាសំឡេងវាតប់គ្នាពឹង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 អូយើងមិនអាចទទួលបានសំឡេងគុណភាពអញ្ចឹងចេញពីទូរទស្សន៍ផ្ទាល់ទេបើសិនជាអត់ថែម speaker sound bar ទេចំពោះការតភ្ជាប់គឺនៅខាងក្រោយនេះទាំងអស់នេះគឺជាដូច DC in ដូចភ្លើងយើងដោតដូចភ្លើងចូលបន្តមកទៀតកន្លែងនេះមានកងតាក់បិទបើកបិទបើកហើយដូចពណ៌ក្រហមនេះគឺជាដូចសម្រាប់ភ្ជាប់ទៅ subwoofer ហើយចំពោះការតភ្ជាប់គឺមានដល់ទៅ4ទី1គឺភ្ជាប់តាម Bluetooth ហើយទី2គឺអាចភ្ជាប់តាម optical ខ្សែ opticalទី3គឺអាចភ្ជាប់តាមខ្សែ coaxial និងទី4អាចភ្ជាប់តាមខ្សែ aux in ខ្សែ3.5 mm របស់យើងហ្នឹងសម្លេងល្អគឺជាបទពិសោធន៍ពាក់កណ្ដាលក្នុងការធ្វើឲ្យភាពយន្តដែលយើងមើលហ្នឹងកាន់តែល្អមើលថែមមួយកម្រិតទៀតបងប្អូនអាចរកជាវបាន Mi Cinema Speaker នេះក្នុងតម្លៃ$149គឺអាចរកទិញបាននៅ Mi Home ផ្លូវម៉ៅសេតុងនិង Mi Home ផ្លូវ2004វីដេអូនេះមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ